ប្រមុខកងទ័ពឥណ្ឌាបានគូបញ្ជាក់ថាបើប៉ូលីសធាត់មិនសម្រោះគីឡូនឹងត្រូវដកហូតតំណែងឬបញ្ឈប់ការងារនៅត្រឹមខែវិច្ឆិកាខាងមុខនេះមន្ត្រីនៅរដ្ឋអាសាំរបស់ប្រទេសឥណ្ឌាបានប្រាប់ប៉ូលីសដែលមានទំនួលជ្រុលថារូបរាងកាយរបស់ពួកគេនឹងត្រូវពិនិត្យចាប់ពីពាក់កណ្ដាលខែសីហាទៅហើយថាមន្ត្រីស្ថិតនៅក្នុងប្រភេទធាត់ត្រូវតែសម្រោះទំនួលមុនខែវិច្ឆិកាបើមិនដូច្នេះទេនឹងត្រូវបញ្ឈប់ឲ្យធ្វើការលោកជីពីសិងប្រមុខកងកម្លាំងប៉ូលីសរដ្ឋអាសាំបាននិយាយថាយើងមានគម្រោងទុករយៈពេល3ខែបើប៉ូលីសរដ្ឋអាសាំទាំងអស់មុនការធ្វើតេស្តចាប់ផ្ដើមអ្នកទាំងអស់ដែលមានកម្រិតធាត់ក្នុងប្រភេទ BMI 30+ នឹងត្រូវទុករយៈពេល3ខែទៀតដើម្បីសម្រាប់ទំនួលលោកស៊ីងបានបង្ហាញថាខ្លួនលោកផ្ទាល់នឹងក្លាយជាមន្ត្រីដំបូងគេដែលឲ្យគេវាស់សន្ទុះម៉ាស់រូបរាងកាយហើយថាមន្ត្រីរូបណាដែលមានជំងឺដូចជាជំងឺលើសក្រពេញទីរុយនឹងត្រូវបានលើកលែងពីវិធានការនេះគូបញ្ជាក់ថាបញ្ជានេះធ្វើឡើងបន្ទាប់ពីប្រមុខអាស៊ីមលោកហ៊ីមន្តាប៊ីតវ៉ាសម៉ាបានចេញសេចក្តីថ្លែងការណ៍មួយរយៈពេលប្រមាណសប្តាហ៍ថ្មីៗនេះថាមន្ត្រីប៉ូលីសប្រមាណ300នាក់ដែលផឹកស្រារាល់ថ្ងៃនិងមានរាងកាយមិនសមរម្យនឹងត្រូវបានស្នើឲ្យចូលនិវត្តន៍មុនអាយុក្នុងយុទ្ធនាការមួយដែលលោកហៅថាកាប់ឈើងាប់ចេញពីកងកម្លាំងប៉ូលីសយោងតាមរបាយការណ៍របស់កាសែត Time of India ប៉ូលីសជាច្រើនអ្នកនៅក្នុងរដ្ឋអាសាមត្រូវបានដកបញ្ឈរជើងបន្ទាប់ពីឧបរិវេហេតុដែលពាក់ព័ន្ធនឹងពួកគេផឹកស្រានៅពេលបំពេញភារកិច្ចលោកអ្នកជាទីគោរពរាប់អានអញ្ញាធរប៉ូលីសយើងដឹងហើយថាគឺមានតួនាទីបម្រើពលរដ្ឋជាកងកម្លាំងមួយដ៏អស្ចារ្យនៅក្នុងតំបន់ឬប្រទេសរៀងៗខ្លួនយ៉ាងណាមិញអញ្ញាធរទាំងអស់ត្រូវតែទទួលការហ្វឹកហ្វឺននិងហ្វឹកហាត់ឲ្យមានជំនាញក៏ដូចជាកម្លាំងកាយកម្លាំងចិត្តនិងរូបរាងកាយយ៉ាងរឹងមាំផងដែរពីព្រោះថាតួនាទីរបស់ពួកគាត់គឺធំធេងនិងត្រូវតែប្រឈមមុខនឹងបញ្ហាជាច្រើនដើម្បីចូលរួមដោះស្រាយក៏ដូចជាសម្រួលទុកលំបាកដល់ពលរដ្ឋផងដែរផ្ទុយទៅវិញបើប៉ូលីសឬក៏អាជ្ញាធរមានមាឌធំដើរមិនចង់រួចផងតើពួកឲ្យពួកគាត់ទៅការពារក៏ដូចជាទៅដោះស្រាយបញ្ហារបស់ពលរដ្ឋដែលជួបការលំបាកនោះយ៉ាងណាតាមអេដមីនយល់ឃើញថាប្រទេសឥណ្ឌាបានធ្វើនេះគឺជារឿងមួយដែលត្រឹមត្រូវចុះចំណែកបងប្អូនអ្នកទស្សនាក៏ដូចជា fan របស់ Seven AM Post New វិញយល់ឃើញក៏ដូចជាមានអារម្មណ៍បែបណាដែរសូមចូលរួម comment និង share ចែករំលែកអំពីព័ត៌មាននេះផងពីព្រោះថានៅក្នុងប្រទេសកម្ពុជាយើងក៏សង្កេតឃើញថាមានមន្ត្រីប៉ូលីសមានរូបរាងធំធាត់លើសគីឡូក៏មិនតិចអ្នកផងដែរហេតុនេះហើយសូមចូលរួម share និងចែករំលែកទាំងអស់គ្នាពីខ្ញុំ Seven AM Post New